ឃើញស្រីល្អអាដូចតែណោពីសួគ៌គៀងបងបានឃើញស្រីល្អអាដូចតែណោពីសួគ៌គៀងកើតដីប្រទើបគាត់អត់គុណណានីចង់បានគង់ងៀងមករួមប្រាណចុះអូនអើយតាមប្របងចាំស្ដាប់ស្រីគូប្រងចាំណាស់ត្រង់ត្រាណាត្រាញាតាមប្របងចាំស្ដាប់ស្រីគូប្រងចាំណាស់ត្រង់ត្រាណត្រើយហើយទឹកដំដងបានតាហើយសាត់ណាវៃតាមប្រងលោកលីឆ្លើយប្រាប់ណាហូសូមឆ្លើយប្រាប់គង្គាសត្វនោះគឺសត្វទាណានួនល្អបងសូមឆ្លើយប្រាប់គង្គាសត្វនោះគឺសត្វទាណានួនល្អស្គាល់តែឈ្មោះនឹងដេញណាតោះបងទើបហែលតាមដងធំណាអូនត្រីនោះហៅផ្លែកន្លត់រៀមសូមឆ្លើយប្រាប់តែកូននេថាផ្លែនោះហៅផ្លែកន្លត់រៀមសូមឆ្លើយប្រាប់តែកូននេថាផ្លែវាទុំក្រហមដូចពណ៌ជីវ៉ាកំពុងពេញស្នេហាមករកខ្ញុំនោះគឺផ្លែជើញព្រៃស្រស់ល្អឯងប្រាប់ឲ្យងើច្បាស់ផ្លែនោះគឺផ្លែជើញព្រៃស្រស់ល្អឯងប្រាប់ឲ្យច្បាស់អូនជួយចិត្តជើញឬបានប្រឹងទូហួនណាស់បើជួយចិត្តប្រាប់ឲ្យច្បាស់បងរកឲ្យស្រីបានព្រៀននារីពាក្យនេះមកពីនារីស្រីពាក្យថាព្រៀននារីពាក្យនេះម
កពីនីហរីស្រីធ្វើឲ្យបងខ្លាចខ្លួនជាព្រៀនណាខ្លាចចង់បាននីហរីស្រីជាគូស្នេហ chia cho hoa lên, nên mong
មួយមាត់មកថាមេត្តាបងទីyou
ាខ្ញុំហ៊ានព្រោះដូចឆ្នាំងព្រោះខ្ញុំជាម្ចាស់ប្រាណាមាសមេបានជាខ្ញុំហ៊ានព្រោះដូចឆ្នាំងព្រោះខ្ញុំជាម្ចាស់ប្រាណាមាសមេស្រីណាមុតហើយមិនណារួចទេឬប្រពន្ធនៃស្មែកមិនបានI'm not afraid to die.